បាទសួស្តីទាំងអស់គ្នាបាទខាន live ជួបតគ្នាយូរដែរហើយបាទមួយរយៈនេះរវល់មួយការងារច្រើនអញ្ចឹងទៅអត់សូវមានពេលដើម្បីជួបមួយទាំងអស់គ្នាណាបាទប៉ុន្តែខ្ញុំនៅតែឆ្លៀតពេលដើម្បីបានមានពេលឆ្លើយសំណួរមួយទាំងអស់គ្នាឲ្យបានច្រើនបាទតាមតែអាចធ្វើទៅបានខ្ញុំចង់ចែករំលែកនៅអ្វីដែលអាចជួយឲ្យអាជីវកម្មរបស់អ្នកទាំងអស់គ្នាមានការរីកចម្រើនបាទអញ្ចឹងមានគ្នាយើងបានmessage មកលោកគ្រូណាថាលោកគ្រូអើយប្រឹងឡើង stress អស់ហើយប៉ុន្តែដូចមិនទៅមុខសោះតើហេតុអ្វីទៅបាទប្រឹងរហូតដល់ stress បាទជាមូលហេតុនេះជាមូលហេតុមួយដែលធ្វើឲ្យអាជីវកម្មយើងអត់ឡើងទេបាទតោះគ្នាចង់ឲ្យអាជីវកម្មឡើងតើយើងប្រឹងបែបណាកុំឲ្យ stress បាទបើយើងប្រឹងឡើង stress ហើយគឺវារត់តែនិយាយរួមវាបន្ថែមបញ្ហាណាបាទយើងកំពុងតែពិបាកមួយការរស់ស៊ីហើយស្រាប់តែយើង stress ទៀតឃើញទេអញ្ចឹងតើអស់គ្នាគួរតែប្រឹងបែបណាកុំឲ្យ stress បាទនេះគឺជាកន្លឹះមែនទេបាទវាគឺជាកន្លឹះនៅក្នុងការដែលយើងអាចធ្វើឲ្យអាជីវកម្មយើងទៅមុខបានវាតើតើយើងប្រឹងបែបណាដើម្បីកុំឲ្យ stress អានឹងមិនទៅមុខបាទហើយអញ្ចឹងទៅចម្លើយមកបែបទៀតដែលលោកគ្រូចង់ឆ្លើយនឹងគឺពួកយើងខំមែនតើបាទលោកគ្រូឃើញអ្នកខ្លះនិយាយរួមគាត់លក់ដូរដូចទីហោដូចជាលក់ដូងបាទខ្ញុំឃើញតាមផ្លូវបាទលក់នំបាទគាត់ខំមួយខំបាទខ្ញុំឃើញបងប្អូនខ្លះខំណាបាទគាត់អស់ដូងណាគាត់លក់នំបងប្អូនខ្លះអង្គុយលក់នៅតូបបាទអង្គុយលក់នៅតូបគាត់ខំណាបាទគាត់ធ្វើការអត់ដឹងសៅអាទិត្យទេបាទពួកគាត់ធ្វើការអត់ដឹងសៅអាទិត្យទេហើយគាត់ធ្វើការនិយាយរួមមិនតិចជាង10ម៉ោងទេបាទហើយតើអ្នកគ្នាមើលសពថ្ងៃយើងធ្វើការនៅក្រុមហ៊ុនធម្មតាតែ8ម៉ោងទេបាទតែ8ម៉ោងហ្នឹងចាត់ថាប៉ាកែហើយមែនទេប៉ុន្តែអ្នកខ្លះគឺគាត់មិនមែនតែ8ម៉ោងទេវាចូលរហូតដល់ពី10ម៉ោងបាទអ្នកខ្លះ4 10ម៉ោងបាទគាត់ធ្វើការខ្លាំងមែនតើបាទអញ្ចឹងណាទៅចុះហេតុអីមិនជាអត់ទៅមុខបាទគាត់ធ្វើចេះតែធ្វើទៅប៉ុន្តែខួរក្បាលអត់រីកទេបាទតោះនេះត្រូវចាំបាទយើងខំចេះតែខំទៅប៉ុន្តែយ៉ាងម៉េចក៏ដោយតោះនេះត្រូវធ្វើយ៉ាងម៉េចឲ្យខួរក្បាលយើងរីកបាទតើតើខួរក្បាលរីកប៉ុន្តែជីវកម្មយើងរីកទៅតាមនឹងមែនទេបាទអញ្ចឹងកន្លឹះធំមែនតើបាទសម្រាប់បងប្អូនទាំងអស់ដែលកំពុងតែតាមដានខ្ញុំនឹងបាទហើយនឹងទាំងអស់គ្នាអត់ខុសគ្នាទេបាទហើយទាំងអស់គ្នាហើយនឹងចែកមកអត់ខុសគ្នាទេបាទមួយ Bill Gates អត់ខុសគ្នាទេបាទដូចគ្នាបាទហើយសមត្ថភាពខួរក្បាលយើងដូចគ្នាប៉ុន្តែខុសគ្នាត្រង់ម្យ៉ាងថាខួរក្បាលពួកគាត់មួយថ្ងៃរីកខ្លាំងជាងយើងយើងខួរក្បាលយើងអត់សូវរីកទេបាទហើយ
សួរថាធ្វើការខ្លាំងដូចគ្នាដូចគ្នាចឹងបាទអ្នកខ្លះធ្វើការខ្លាំងជាងចេកមកទៀតបាទប៉ុន្តែអត់ទៅមុខទេដោយសារហេតុអីគឺខួរក្បាលយើងអត់រីកទេឃើញទេបាទអញ្ចឹងទាំងអស់គ្នានាំគ្នាឆ្លើយសំណួរដែលគ្រូសួរនឹងបន្តិចមើលធ្វើយ៉ាងម៉េចដើម្បីឲ្យខួរក្បាលយើងរីកណាបាទនៅចុងកម្មវិធីនេះលោកគ្រូនឹងបង្ហាញបាទផ្លូវដែលទាំងអស់គ្នាត្រូវទៅបាទផ្លូវដែលទាំងអស់គ្នាត្រូវទៅហើយលោកគ្រូគិតថាសប្តាហ៍នេះលោកគ្រូបានទៅខ្លះហើយខ្លួនឯងណាបាទខ្លួនឯងរាល់ថ្ងៃគឺលោកគ្រូបានទៅហើយលោកគ្រូនិយាយរួមអ្វីដែលលោកគ្រូយកមកចែកម្លេចគឺលោកគ្រូទៅមុនណាបាទលោកគ្រូទៅមុនពួកយើងបាទដើម្បីកុំឲ្យថាទាំងអស់គ្នាថាលោកគ្រូយកតែទ្រឹស្ដីយកមកនិយាយបាទលោកគ្រូអត់និយាយទ្រឹស្ដីទេគឺលោកគ្រូនិយាយករណីខ្លួនឯងផ្ទាល់បាទខ្លួនឯងនៅពេលដែលយើងចាប់ផ្ដើមរស់នៅ3ឆ្នាំដំបូងនិយាយរួម stress ដូចគ្នាយើងសួរមកអញ្ចឹងបាទហើយខំធ្វើការទេខំប៉ុន្តែ stress ហើយ stress បាទដោយសារហេតុអីខួរក្បាលយើងនៅខ្សោយខួរក្បាលយើងនៅខ្សោយហ៎បាទអញ្ចឹងខួរក្បាលយើងត្រូវតែរីកចម្រើនណាដើម្បីឲ្យអាជីវកម្មយើងអាចរីកចម្រើនបានតើតើខួរក្បាលយើងរីកចម្រើនឥឡូវហ្នឹងមុននឹងបង្ហាញផ្លូវទៅទាំងអស់គ្នាថាធ្វើយ៉ាងម៉េចដើម្បីឲ្យខួរក្បាលយើងរីកចម្រើនលោកគ្រូចង់បង្ហាញទាំងអស់គ្នាថាខួរក្បាលរីកនឹងមានន័យថាម៉េចបាទវាជាចំណុចសំខាន់បាទលោកគ្រូចេះជំរុញឲ្យទាំងអស់គ្នាធ្វើយ៉ាងម៉េចឲ្យខួរក្បាលយើងរីករីកអត់កើតទេបើទាំងអស់គ្នាអត់ដឹងធ្វើម៉េចឲ្យរីកផងមែនទេហើយអត់ដឹងថារីកនឹងមានន័យថាម៉េចហ៎ឲ្យច្បាស់បាទអញ្ចឹងចំណុចទី1ដែលលោកគ្រូបានកត់ហ្នឹងបាទតោះគ្នាចង់ឲ្យខួរក្បាលរីកទី1គំនិតទាំងអស់គ្នាត្រូវតែរឹងមាំជាងមុនហើយច្រើនជាងមុនរឹងមាំជាងមុនហើយច្រើនជាងមុនបាទគំនិតបាទគឺវាចេញមកពីការគិតហ៎គំនិតគឺចេញមកពីការគិតអញ្ចឹងការគិតរបស់អ្នកទាំងអស់គ្នាត្រូវតែរឹងមាំជាងមុនហើយច្រើនជាងមុនអានឹងប៉ុនខួរក្បាលគេហៅថាខួរក្បាលរីកហើយអត់បាទហើយអញ្ចឹងបងប្អូនខ្លះលវលតែធ្វើការពេកក៏អត់កើតដែរបាទតោះនេះធ្លាប់ឮលោកគ្រូនិយាយលើកមុនហើយលោកគ្រូនិយាយដែរហើយបើសិនបានទាំងអស់គ្នាលវលតែជាមួយនឹងការងារទេទាំងអស់គ្នាអត់រវល់ជាមួយនឹងការអភិវឌ្ឍខ្លួនឯងគឺអភិវឌ្ឍនឹងគឺខួរក្បាលនឹងឯងបាទបើទាំងអស់គ្នាអត់រវល់ជាមួយនឹងការអភិវឌ្ឍខ្លួនឯងទេគឺគំនិតយើងគឺអត់រឹងមាំទេហើយតែគំនិតអត់រឹងមាំនឹងហើយដែលធ្វើឲ្យទាំងអស់គ្នាទៅអង្គុយលក់3 10ម៉ោងបាទទៅរស់ស៊ីគេរស់ស៊ីជាង10ម៉ោងដែរយើងរស់ស៊ីជាង10ម៉ោងដែរលទ្ធផលខុសគ្នាដោយសារហេតុអីដោយសារទាំងអស់គ្នាអត់ទាន់មានអាគំនិតច្រើននៅក្នុងខ្លួនបាទអត់ទាន់មានអាគំនិតដែលរឹងមាំបាទពេលថ្ងៃចំណាយពេលទៅលក់បាទចំណាយពេលទៅរស់ស៊ីឃើញហ៎ហាលថ្ងៃផងអីផងលីសែងផងណាធ្វើគ្រប់មុខទាំងអស់ប៉ុន្តែទាំងអស់គ្នាធ្វើអាទាំងអស់ហ្នឹងទាំងអស់គ្នាអត់បានរៀនទៅលើការគិតអញ្ចឹងទាំងអស់គ្នាចង់ប៉កែនៅក្នុងការរស់ស៊ីមិនមែនទៅប្រើការគិតឲ្យច្រើនទាំងអស់គ្នាគិតឲ្យច្រើនបានកំណត់វាកើនណាបាទហើយទាំងអស់គ្នាត្រូវចេះយកកំណត់គេយកមកសាកបាទអឺខ្ញុំនៅតែលើកស្ទួយទៅដល់បងប្អូនមួយចំនួនដែលគិតថាលើកទ្រឹស្ដីមកទៀតហើយបាទគ
កុំខ្វល់ថាអានឹងទ្រឹស្ដីឬក៏មិនទ្រឹស្ដីកុំខ្វល់ថាអាគំនិតនឹងជាគំនិតរបស់អ្នកណាសំខាន់យើងយកទៅធ្វើឲ្យការលក់ដូរយើងកើនអត់មែនទេបាទហើយសម្រាប់លោកគ្រូអញ្ចឹងលោកគ្រូរស់ស៊ីមុខរបរអីគឺលោកគ្រូទៅប្រមូលអាគំនិតណាដែលធ្វើឲ្យអាមុខរបរខ្លួនឯងវាប្រសើរឡើងជាមុនឃើញអត់ហើយលោកគ្រូសាកច្រើនណាបាទសាកច្រើនមែនទែនតើពីសិនសាកច្រើនប៉ុន្តែអាការគិតយើងនឹងវារីចម្រើនបាទហើយបើទាំងអស់គ្នាអត់ទទួលគំនិតគេមកសោះអញ្ចឹងណាអត់សាកគំនិតសោះអត់ច្នៃអត់ការគិតនឹងអត់អត់នាំគ្នាគិតទេអើយលោកគ្រូគិតអីគិតយូរទៅ stress ទៅ stress ត្រូវនឹងបាទបើទាំងអស់គ្នាគិតទៅ stress ទៅ stress ត្រូវគឺគំនិតរបស់ទាំងអស់គ្នាអត់កើនទេបាទគំនិតយើងអត់កើនទេគេហ៎គំនិតអត់កើនគឺខួរក្បាលអត់តិចទេហើយអត់បាទទី2គឺជំនាញអង់គ្លេសគេហៅថា domain expert គឺជាអ្នកជំនាញនៅក្នុងវិស័យដែលខ្លួនឯងកំពុងតែរកស៊ីបើទាំងអស់គ្នាលក់ស្បែកជើងទាំងអស់គ្នាត្រូវខ្លាយទៅជាត្រូវមានជំនាញមួយគឺជំនាញខាងស្បែកជើងបើទាំងអស់គ្នាលក់ដូងទាំងអស់គ្នាត្រូវខ្លាយទៅជាមនុស្សម្នាក់ដែលស្គាល់ពីដូងខ្លាំងជាងគេបំផុតនៅស្រុកខ្មែរបើទាំងអស់គ្នាលក់ជាជៀនទាំងអស់គ្នាត្រូវខ្លាយទៅជាមនុស្សម្នាក់ដែលយល់ពីការបំពងជាជៀនល្អជាងគេបំផុតពូកែជាងគេបំផុតនៅស្រុកខ្មែរបាទហើយបើយើងលក់ប៉ាំងយើងអត់ទាំងស្គាល់ប្រភេទម្សៅមីផងហើយកាលបើយើងជោគជ័យមែនទេអញ្ចឹងណាបាទអញ្ចឹងលោកគ្រូចង់ទាញទៅទាំងអស់គ្នាថាទោះបីទាំងអស់គ្នាកំពុងធ្វើការឲ្យគេក៏ដោយត្រូវចេះកសាងជំនាញអ្នកខ្លះធ្វើការចង់មកពាក់កណ្ដាលជីវិតប៉ុន្តែជំនាញនៅខ្សោយមែនទែនលក់នំប៉ាំងអត់ដឹងថាម្សៅមីមានប៉ុន្មានប្រភេទម្សៅមីណាដែលឆ្ងាញ់ជាងគេអត់ដឹងបាទហើយចឹងជំនាញនំប៉ាំងគាត់គឺសោយមែនទែនឃើញហ៎ហើយអានឹងហើយដែលខួរក្បាលអត់រីកបាទលក់យូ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 ទៅអស់ម៉ួយលីងដល់សារហេតុអីខួរក្បាលយើងអត់រីកអញ្ចឹងបានលោកគ្រូថាតោះនេះលក់ដូរអីក៏ដោយត្រូវតែពង្រឹងអាជំនាញយើងនឹងឲ្យពូកែលោកគ្រូជាអ្នកនិពន្ធលោកគ្រូលក់អីលោកគ្រូលក់សភៅមែនទេអញ្ចឹងហ៎អើលោកគ្រូលក់គំនិតរស៊ីអញ្ចឹងជាគោលដៅរាល់ថ្ងៃអាជីវកម្មលោកគ្រូគឺលក់គំនិតរស៊ីគឺចែកគំនិតរស៊ីដោយកម្មវិធី live ផ្ទាល់អញ្ចឹងហើយមុននឹងលោកគ្រូ live ហ្នឹងមិនមែនចេះតែ live ទេគឺលោកគ្រូបានត្រៀមគំនិតដើម្បីយកទៅ live ជាមួយទាំងអស់គ្នាបាទហើយជាគោលដៅគឺធ្វើឲ្យខ្លួនឯងខួរក្បាលរីកនៅក្នុងការរស៊ីបាទហេគឺជំនាញអញ្ចឹងជំនាញនិពន្ធឃើញហ៎បាទត្រូវតែពង្រឹងជំនាញនិពន្ធរបស់ខ្លួនឯងនៅក្នុងវិស័យនៅក្នុងការរស់ស៊ីហ្នឹងអញ្ចឹងលោកគ្រូបកទៅគ្នាយើងទាំងអស់គ្នាបាទមិនថាទាំងអស់គ្នាកំពុងលក់អីទេបាទទាំងអស់គ្នាត្រូវតែពង្រឹងជំនាញនៅក្នុងមុខរបរហ្នឹងឲ្យខ្លាំងបាទអើយលោកគ្រូទៅធ្វើអីទុកឲ្យគេធ្វើទៅបាទខ្ញុំមានបុគ្គលិកហើយទុកឲ្យគេធ្វើទៅបាទអញ្ចឹងបើទាំងអស់គ្នានៅទុកឲ្យបុគ្គលិកធ្វើទៅលើអាជំនាញហ្នឹងបាទរស៊ីយូរយូរទៅគឺអស់ច្រាំងបាយហើយបាទរស៊ីយូរយូរទៅអស់ច្រាំងបាយហើយបាទដោយសារនៅក្នុងក្រុមហ៊ុនយើងអត់មានអ្នកជំនាញបាទអ្នកជំនាញដែលខ្លាំងណាបាទហើយយើងជាសហគ្រិនលក់នំប៉ាំងត្រូវដឹងថាម្សៅមីណាដែលឆ្ងាញ់ជាងគេបំផុតនៅស្រុកខ្មែរមែនទេ
អានឹងមិនគេហៅថាជំនាញនំប៉័ងឃើញអត់អញ្ចឹងទីមួយមិញតោះគ្នាចង់ឲ្យខួរក្បាលរីកគឺតោះគ្នាត្រូវតែមានគំនិតឲ្យរឹងមាំឲ្យច្រើនទី2គឺតោះគ្នាត្រូវតែមានជំនាញណាត្រូវចាំណាគឺជំនាញជំនាញនៅក្នុងវិស័យដែលខ្លួនឯងកំពុងតែរស់ស៊ីបាទរស់ស៊ីអីត្រូវតែមានជំនាញនៅក្នុងនឹងឲ្យខ្លាំងបាទចាប់ផ្ដើមដំបូងបើតោះគ្នាចាប់ដើមដំបូងជួនកាលវាអត់ទាន់ខ្លាំងទេបាទដូចលោកគ្រូចាប់ផ្ដើមដំបូងអញ្ចឹងស្អីក៏អត់ចេះដែរបាទអឺមកពីអូស្ត្រាលីវិញមានតែសញ្ញាបត្រទេបាទនិយាយមកបែបមានតែសញ្ញាបត្រហើយនឹងបេះដូងទេបាទលោកគ្រូមានសញ្ញាបត្រហើយនឹងបេះដូងជាសហគ្រិនហើយក្រៅពីនឹងគឺអត់ចេះទាំងអស់សូម្បីតែវាយអក្សរខ្មែរក៏អត់ចេះដែរបាទវាយនៅលើកុំព្យូទ័រណាអត់ដឹងថាកខនោះណាទេបាទប៉ុន្តែយើងបង្វឹកខ្លួនឯងទៅជាអ្នកជំនាញនៅក្នុងវិស័យដែលខ្លួនឯងកំពុងតែរកស៊ីប្រយ័ត្នតោះនេះត្រូវតែដាក់គោលដៅអញ្ចឹងអានឹងមិនគេហៅថាគូក្បាលទេបាទហើយបើតោះនេះលក់ដូងចេះតែកាប់បាទបើលក់ដូងចេះតែកាប់ហើយចង់ឲ្យការរីកចម្រើនយើងរីកមិនបានអត់ទេគូក្បាលយើងអត់ទេយើងចេះតែកាប់នឹងណាទេត្រូវតែមានជំនាញខាងដូងប្រយ័ត្នបាទអញ្ចឹងទី2គឺជំនាញទី3គឺក្បួនបាទនៅក្នុងការរស់ស៊ីគឺមានក្បួនផនវាណាបាទហើយក្បួនប្រចាំតកូលរបស់លោកគ្រូគឺក្បួនដើមទុនតិចបាទអឺមែនតើលោកគ្រូអត់មានរំពឹងថាលោកគ្រូរកឃើញអាក្បួននឹងទេគាត់អត់បានរំពឹងថារកឃើញអាក្បួនដើមទុនតិចនឹងទេឥឡូវហ្នឹងលោកគ្រូចំណាយពេលទាំងអស់ទៅលើក្បួនដើមទុនតិចហ្នឹងកំពុងតែកសាងអាក្បួនដើមទុនតិចដែលមានឥទ្ធិពលបំផុតនៅក្នុងការចេញរោស៊ីបាទហើយទាំងអស់គ្នាមើលចេញមកម៉ាសាកបឺកប៊ីលហ្គេតស្ទីវចបបាទអ្នករោស៊ីធំធំបំផុតរបស់ពិភពលោកពួកគាត់ចេញមកពីការរោស៊ីដើមទុនតិចបាទបាទគេចេញមករោទៅវងហ្នឹងគឺតូចមែនទែនហើយយើងនៅស្រុកខ្មែរបាទ20ម៉ឺនលោកគ្រូបានចេញរោស៊ីកើតបាទ20ម៉ឺនបានចេញរោស៊ីកើតឃើញហ៎បាទខួរក្បាលយើងអត់ដូចទេបាទតោះគ្នាចេញរោស៊ីតោះតែមានលុយ20ម៉ឺន10ម៉ឺន5 10ម៉ឺនមិនគេហៅថាការរោស៊ីខួរក្បាលយើងនៅខ្សោយហើយបាទលោកគ្រូចង់ប្រាប់ចឹងណាបាទអញ្ចឹងតោះគ្នាត្រូវតែមានក្បួនហើយមានច្រើនណាដែលលោកគ្រូបានកំពុងតែចំណាយពេលដើម្បីសិក្សាវាគឺក្បួនដើមទុនតិចវាជាក្បួនប្រចាំតកូលនៅ Business Cambodia បាទទាំងអស់នេះអានអត្ថបទច្រើនណាមែនទេហើយអត្ថបទដែលលោកគ្រូទៅសេសភៅ3ក្បាលដែលលោកគ្រូចេញមកគឺផ្ដោតទៅលើក្បួនដើមទុនតិចទាំងអស់បាទធ្វើយ៉ាងម៉េចជួយឲ្យទាំងអស់នេះអាចចាប់ផ្ដើមបានបាទអាចចាប់ផ្ដើមបានណាបាទហើយលោកគ្រូបញ្យល់ច្រើនហើយមែនទេសង្ឃឹមថាអ្នកដែលបានស្ដាប់លោកគ្រូប្រហែលជាយល់ហើយបាទអាក្បួនដើមទុនតិចហ្នឹងមានន័យថាម៉េចបាទវាគឺជាក្បួនមួយដែលអស្ចារ្យមែនទែនយើងរស់ស៊ីពីដើមទុនតិចទៅបាទរស់ស៊ីពីដើមទុនតិចទៅបាទហើយតែពេលរស់ស៊ីដើមទុនតិចទៅតែពេលទាំងអស់គ្នាដួលឈឺឯងដួលអត់ឈឺផងហើហើយបើដួលអត់ឈឺទេចុះហេតុអីបានជានោមគ្នានៅខ្លាចចាញ់រស់ស៊ីគេហ៎អ្នកដែលខ្លាចចេញរោស៊ីលោដល់សពថ្ងៃណាអ្នកដែលអត់ហ៊ានចេញរោស៊ីអត់ដឹងចេញរោស៊ីគឺអ្នកនឹងអត់តន់ចេះក្បួនដើមទុនតិចទេហ៎
អញ្ចឹងបើអត់ទាន់មានក្បួនដើមទុនតិចទេលោកគ្រូគិតថាខួរក្បាលរបស់យើងនៅខ្សោយហើយណាបើយើងអត់ទាន់មានគំនិតដែលរឹងមាំទេនៅក្នុងការរស់ស៊ីជំនាញយើងក៏ជំនាញហ្នឹងគឺជំនាញនៅក្នុងវិស័យដែលខ្លួនឯងកំពុងធ្វើហ្នឹងនៅខ្សោយគឺខួរក្បាលយើងក៏នៅខ្សោយដែរបាទបើនៅខ្សោយគឺភៀវយើងគឺខ្សោយហើយតើណែបាទបើខួរក្បាលរបស់អ្នកទាំងអស់គ្នានៅខ្សោយគឺភៀវយើងក៏ខ្សោយទៅតាមនឹងដែរឃើញអត់អញ្ចឹងពីថ្ងៃហ្នឹងទៅកុំឲ្យនៅខ្សោយទៀតណាអញ្ចឹងគំនិតកុំឲ្យខ្សោយជំនាញក្បួនណាក្បួនរស់ស៊ីហើយក្បួនមានគ្នាយើងខ្លះចង់ដឹងច្រើនអើយច្រើនបាទប៉ុន្តែលោកគ្រូចង់ប្រាប់ទៅវិញថាកុំចង់ដឹងច្រើនពេកបាទរីកច្រើនបាទទោះបីយើងរីកពេកអញ្ចឹងយើងអត់បានយកវាយកទៅប្រើឥឡូវនឹងតោះគ្នារៀនណាក្បួនណាតោះគ្នាចេះតែក្បួនដើមទុនតិចមួយទៅគឺរួចហើយបាទតោះគ្នាចេះក្បួនដើមទុនតិចនៅក្នុងការរស់ស៊ីគឺតោះគ្នារួចហើយតោះគ្នាមានជំនាញនៅក្នុងវិស័យដែលខ្លួនឯងកំពុងធ្វើបើលក់ដូងត្រូវតែមានជំនាញដូងបើលក់ចេកចៀនត្រូវតែមានជំនាញចេកចៀនណាបើលក់អសម្ភារៈកូនក្មេងត្រូវតែមានជំនាញខាងកូនក្មេងយល់ហើយត្រូវតែមានកំណត់ខ្លះទៅជំនាញនឹងមួយទៅហើយក្បួនរស៊ីដើមទុនតិចមួយទៀតទៅបាទឃើញអត់តែប៉ុណ្្នឹងបានណាហើយក្បួនរស៊ីគឺមានច្រើនណាប៉ុន្តែលោកគ្រូចង់ទាញទៅរើសអាក្បួនដើមទុនតិចមួយហ្នឹងយកទៅរៀនទៅគឺការចេញរស៊ីយើងគឺយើងរងមមបំផុតណាបាទទី4បាទគឺគោលការណ៍បាទគឺគោលការណ៍គោលការណ៍ហ្នឹងមនុស្សដែលរស៊ីមានគោលការណ៍ណាគោលការណ៍នឹងវាជាទฤษฎីគឺជាអ្វីដែលគេបានអនុវត្តហើយគេហៅថាទฤษฎីបាទពួកយើងកុំយល់នៃអវិជ្ជមានទៅលើទฤษฎីណាបាទភាគច្រើនលោកគ្រូឃើញថាបងប្អូនចេះតែនោះមានខមមិនថាទฤษฎីទៀតហើយបាទទฤษฎីគឺជាអ្វីដែលគេបានអនុវត្តហើយអញ្ចឹងយកអានឹងយកទៅធ្វើគោលការណ៍លោកគ្រូយកវាទៅធ្វើគោលការណ៍ដល់ពេលលោកគ្រូយកវាយកទៅធ្វើគោលការណ៍គឺរស៊ីលែងរស៊ីតាមខ្យល់ទៀតហើយតោះនេះឃើញអត់បាទអញ្ចឹងនៅក្នុងនេះគោលការណ៍រស៊ីរងមាំ21គោលការណ៍ហើយកូនសិស្សលោកគ្រូមួយចំនួនកំពុងតែអនុវត្តហើយបាទហើយលោកគ្រូក៏កំពុងអនុវត្តដែរបាទកំពុងតែអនុវត្តដែរអញ្ចឹងបើទាំងអស់គ្នាអត់មានគោលការណ៍ហ្នឹងទេគឺតើអ្នកគ្នានឹងនាំគ្នារស៊ីតាមខ្យល់ហើយបាទរស៊ីតាមខ្យល់ហ្នឹងយ៉ាងម៉េចគ្នាយើងតែងតែសួរថាលោកគ្រូគួររស៊ីអីឥឡូវហ្នឹងរស៊ីមុខរបរអីដែលសពថ្ងៃហ្នឹងវាចំណេញបាទគោលការណ៍រស៊ីរឹងមាំគេអត់ឲ្យរើសមុខរបរបច្ចុប្បន្នទេតើអ្នកគ្នាទៅតែរើសមុខរបរអនាគតអញ្ចឹងដូចតើអ្នកគ្នាសពថ្ងៃឃើញអត់តែគុជនាំគ្នាទៅតែគុជកាហ្វេនាំគ្នាទៅកាហ្វេតើតោះនេះនាំនេះរ៉ូស៊ីដេញតាមគ្នាអញ្ចឹងអានឹងគេហៅថារ៉ូស៊ីដេញតាមខ្យល់ដែលអត់មានគោលការណ៍នៅក្នុងការរ៉ូស៊ីទេហើយអត់បាទវាអញ្ចឹងហើយតើពេលអញ្ចឹងទៅគ្នាយើងអត់មានគោលការណ៍អញ្ចឹងខ្យល់បក់ទៅឆ្វេងឆ្វេងខ្យល់បក់ទៅស្ដាំស្ដាំគេអត់តោះនេះបត់ទៅតាមនឹងអញ្ចឹងបាទអានឹងគឺខ្សោយហើយឃើញទេអញ្ចឹងទី1គឺកំណត់ទី2គឺជំនាញទី3គឺក្បួនណាទី4គឺគោលការណ៍ណាតើអស់គ្នាទៅតែមានគោលការណ៍
ប្រចាំតកោបាទកូកាណាចឹងបន្តអស់នេះអត់រស់ស៊ីទៅតាមខ្យល់ឃើញអត់អានឹងបានធ្វើឲ្យអាជីវកម្មយើងរីកបាទហើយអ្នកខ្លះរស់ស៊ីអត់រីកទេដោយសារហេតុអីតោះទីរស់ស៊ីតាមខ្យល់បាទខ្យល់បក់ទៅឆ្វេងវល់ឡើងវល់ឡើងទប់តែខ្យល់ហ្នឹងក៏ហត់ដែរមែនទេបាទហើយទី5គឺព័ត៌មានឬក៏ទិន្នន័យបាទដែលលោកគ្រូឲ្យមកបាយទៀតថាវាគឺជាទិន្នន័យហ្នឹងគឺជាតួលេខភាគច្រើនណាបាទគឺគេប្រមូលតួលេខអញ្ចឹងលោកគ្រូតែងតែឧទាហរណ៍នៅក្នុងវគ្គបរៀនខ្លីៗណាមានគ្នាយើងទិញផ្ទះទិញដីវិនិយោគក្នុងអាចលអ្នកទ្រព្យជាពិសេសគឺបងប្អូនដែលនៅកូរ៉េនៅថៃហើយនៅប្រទេសផ្សេងផ្សេងទៀតកំពុងធ្វើការនៅស្រុកគេហើយយើងអត់ដឹងថានៅស្រុកខ្មែរយ៉ាងម៉េចទេហើយតើពេលតើអ្នកនាងមកទិញដីបាទអត់ដឹងថាដីហ្នឹងបែរមុខទៅណាទេហើយតើអ្នកនាងទិញដីអត់មានព័ត៌មានទេទិន្នន័យសូន្យបាទហើយមកសួរលោកគ្រូថាលោកគ្រូល្អអត់បាទតើអ្នកនាងត្រូវទៅស្រាវជ្រាវខ្លួនឯងទៅស្រាវជ្រាវខ្លួនឯងថាដីហ្នឹងវាបែរមុខទៅណាជុំវិញដីហ្នឹងមានចំនួនអត់ជុំវិញដីហ្នឹងមានគម្រោងធំធំទេណាគម្រោងអនាគតយ៉ាងម៉េច10ឆ្នាំទៀតយ៉ាងម៉េចគេហ៎បាទហើយផ្លូវនៅមុខដីយើងកាលបានធ្វើតោះគ្នាទៅតែមានតិន្នន័យឃើញហ៎ហើយកំណើនផ្ទះនៅបំពេញរាល់ថ្ងៃប៉ុន្មានបាទហើយអ្នកខ្លះទៅទិញដីរហូតដល់ខែទៅបាទទៅទិញដីដល់ខែទៅហើយរងចាំអនាគតតើអនាគតនឹងថ្ងៃណាបានមកដល់បាទយើងទៅទិញនៅជាយព្រៃបាទហើយអត់តោះគ្នាអត់មើលតិន្នន័យហ៎ឃើញហ៎អត់អាតិន្នន័យនៅក្នុងខួរក្បាលអត់មានទេតោះនេះអត់មានថានៅមិនមានប្រមាណគម្រោងដែលគេទៅបញ្ចេញផ្លូវណាកាត់ទៅណាតោះនេះអត់ដឹងឯនោះនេះទៅដាក់លុយទិញដីបាទឃើញហ៎អញ្ចឹងហើយអាចដល់អញ្ចឹងហ៎សូម្បីតែរើសទីតាំងអាជីវកម្មតោះអស់នេះនៅខ្សោយដែរឃើញហ៎អញ្ចឹងហ៎អញ្ចឹងតោះនេះត្រូវតែចាប់ដើមប្រមូលតិន្នន័យណាលោកគ្រូទាញទៅតោះនេះវិញថាគូក្បាលយើងរីកបានន័យថាគំនិតយើងច្រើនជាងមុនរឹងមាំជាងមុនទី2គឺជំនាញយើងបាទច្បាស់ជាងមុនទី3គឺក្បួនបាទហើយក្បួនដែលលោកគ្រូចង់និយាយនោះគឺក្បួនរស់ស៊ីដើមទុនតិចបាទហើយគោលការណ៍ដែលរស់ស៊ីរឹងមាំអត់បក់ទៅតាមខ្យល់ទេហើយទី5គឺតិន្នន័យតោះគ្នាមានអានឹងទៅគេហៅថាគូក្បាលយើងគឺរឹងមាំហើយគូក្បាលយើងរីកចម្រើនគូក្បាលយើងរីកចម្រើនគឺអាជីវកម្មដែលទាំងអស់គ្នាកំពុងតែធ្វើនឹងនឹងរីកចម្រើនទៅតាមគូក្បាលយើងយល់អឺលោកបយលប៉ុណ្ណឹងតោះនេះបាទក៏ចាប់អត់តបានទេមានសំណួរអីសួរមកបាទអឺលោកគ្រូនឹងឆ្លើយបន្ថែមណាហើយអឺលោកគ្រូនឹងចូលមើលសំណួរហើយបន្ទាប់មកចុងក្រោយលោកគ្រូបង្ហាញទាំងអស់គ្នាធ្វើយ៉ាងម៉េចឲ្យគូក្បាលរីកណាឲ្យគំនិតកើនជំនាញកើនក្បួនកើនអឺកូការឲ្យវារឹងមាំឲ្យវាច្បាស់ហើយនៅក្នុងខួរក្បាលយើងគឺមានតិន្នន័យច្រើនបាទតិន្នន័យច្រើនប្រមូលតិន្នន័យឲ្យច្រើនអញ្ចឹងណាបាទអញ្ចឹងបន្ទាប់លោកគ្រូចូលមើល comment ពួកយើងតិចទៅហើយចុងក្រោយលោកគ្រូនឹងឆ្លើយបង្ហាញតិចនិចខ្លីៗធ្វើយ៉ាងម៉េចឲ្យខួរក្បាលយើងរីកណាបាទសុគន្ធាតើធ្វើយ៉ាងណាឲ្យគេទុកចិត្តក្រុមហ៊ុនយើងបើយើងបើកថ្មីថ្មោងទៅបើកថ្មីថ្មោងណាបាទនិយាយរួមវាសំណួរនេះល្អសុគន្ធណាបាទ
ប៉ុន្តែជួនកាលត្រូវការពេលវេលាដើម្បីឆ្លើយតបមួយសេគុនបានច្រើនលោកគ្រូនឹងធ្វើវីដេអូមួយទៀតតទៅនឹងសំណួរហ្នឹងណាប៉ុន្តែដោយសារសួរហើយលោកគ្រូចង់ឆ្លើយខ្លីខ្លីបាទឆ្លើយខ្លីខ្លីហ្នឹងបានន័យថាគុនធាគេទុកចិត្តយើងបានវាទាល់តែយើងហ្នឹងបង្ហាញពីសមត្ថភាពខ្លួនឯងអូខេបាទអញ្ចឹងជាទូទៅទេទោះបីជាយើងអត់ទាន់មានហាងក៏ដោយយើងអាចបង្ហាញពីសមត្ថភាពខ្លួនឯងនៅលើ Facebook ឃើញទេអញ្ចឹងរាល់ថ្ងៃអាជីវកម្មជាច្រើនគេអាចកសាងទំនុកចិត្តមួយភាពបានតាមរយៈ online ណាតាមរយៈ Facebook អញ្ចឹងយើងត្រូវបង្ហាញសមត្ថភាពខ្លួនឯងថាយីហោយើងអាចដោះស្រាយបញ្ហារបស់គាត់បានទោះបីយើងទើបតែបង្កើតចេញមកដំបូងក៏ដោយអញ្ចឹងត្រូវរៀនចេះក្បួនតិចនិចបង្ហាញសមត្ថភាពណាហើយបើបានបង្ហាញសមត្ថភាពនឹងជាក់ស្ដែងទៀតរត់តែប្រសើរជាក់ស្ដែងបានន័យថាយើងទៅដោះស្រាយបញ្ហារបស់ភ្ញៀវបានណាបាទគុណធាននៅពេលហ្នឹងគឺយើងអាចកសាងទំនុកចិត្តបានលឿនណាបាទបាទលោកគ្រូចូលមើលគ្នាយើងផ្សេងទៀតណាបាទមានគ្នាយើងសួររឿងសិក្ខាសាលានៅកូរ៉េថ្ងៃទី25ហ្នឹងបាទនិយាយរួមមានថ្ងៃទី25ហើយ26បាទ26ហ្នឹងជួបមួយថៅកែកូរ៉េបគីណាបាទហើយតម្លៃអីទាំងអស់នេះអាចចាំចូលមើលផុសទៅបាទផុសដែលលោកគ្រូផុសថ្ងៃមុនហ្នឹងបាទហើយសួរជាក់ស្ដែងទៅមួយអ្នកដែលគាត់រៀបចំកម្មវិធីណាបាទមានគ្នាយើងសួរមានលុយត្រឹម3000រស់ស៊ីអ្វីបានបាទវីរៈចូលមើល YouTube ដែលលោកគ្រូធ្វើថ្ងៃមុនណាបាទគឺមានបាទមានមុខរបរច្រើនណាស់ដែលវាអាចនេះមើលបានណាបាទខ្ញុំចេញរោស៊ីលក់មាសដើមតែ5000ប្រាប់គេមិនជឿបាទលោកគ្រូជឿបាទស៊ីណាស៊ីណាគាត់ខមមិនមកណាលក់មាសដើមទុនតែ5000គេអត់ជឿបាទសម្រាប់លោកគ្រូជឿបាទសំបីក្រោម5000ក៏អាចលក់មាសបានដែរបាទឲ្យបងប្អូននេះចេះក្បួនដើមទុនតិចមែនទេបាទបាទតិចនឹងប្រហែលប្រមាណលោកគ្រូបាទមានអ្នកសួររឿងដើមទុនតិចហ្នឹងបាទតិចហ្នឹងរហូតដល់$100អញ្ចឹងណាបាទ$100ក៏ចេញរស់ស៊ីបានដែរបងប្អូននេះចេះអាក្បួនហ្នឹងឲ្យវាស៊ីជម្រៅមែនតើណាហើយអ្នកខ្លះគេចេញគេយកតែខ្លួនទេយកតែធ្វើដើមទុនឃើញអត់ហើយមានបាទមានចាក់ស្ដែងតែម្ដងអញ្ចឹងណាបាទដើមទុនតិចអាចលក់ franchise បានអត់បានបាទលោកគ្រូទឹមប្រាប់លោកគ្រូភ្លេចប្រាប់ថា2020នេះទៅលោកគ្រូផ្ដោតទៅលើ franchise បាទអញ្ចឹងវគ្គចាប់ផ្ដើមអាជីវកម្មដែលលោកគ្រូធ្វើរាល់ខែវគ្គហ្នឹងគឺនឹងមាន franchise នៅក្នុងហ្នឹងបាទអញ្ចឹងលោកគ្រូបង្ហាញទាំងអស់គ្នាពីក្បួនចាប់ផ្ដើមអាជីវកម្មមួយដើមទុនតិចមុខរបរដើមទុនតិចហើយក្បួនធ្វើវាទៅជា franchise ណាបាទអញ្ចឹងអាចចេញ franchise បានណាMic Pro បាទបាទលក់ផលិតផល digital មិនចាំបាច់មានដើមទុនច្រើនទេបាទអាចហើយផលិតផលផ្សេងទៀតក៏មិនចាំបាច់មានដើមទុនច្រើនដែរណាបាទឥឡូវឃើញតោះគ្នា comment មកច្រើនបាទខមមិនមកច្រើនបាទចន្ទថលបាទចន្ទថលសួរថាមកដល់ថ្ងៃនេះខ្ញុំនៅមិនទាន់ដឹងថាខ្លួនឯងមានជំនាញអ្វីឲ្យច្បាស់ទេ
បាទចន្ទុលប្រហែលជារង្វង់ពេកបាទអឺអ្នកដូចចន្ទុលអញ្ចឹងណាបាទអឺលោកគ្រូតាមលោកគ្រូមើលណាអាទិត្យណាដែលលោកគ្រូរង្វង់មែនតើណាដូចក្រុមហ៊ុននៅ office ណាបាទអាទិត្យដែលលោកគ្រូរង្វង់មែនតើនៅ office ណាអាទិត្យហ្នឹងណាលោកគ្រូមានអារម្មណ៍ថាខួរក្បាលលោកគ្រូអត់ត្រិចទេអញ្ចឹងណាអញ្ចឹងតើអ្នកគ្នាប្រយ័ត្នណាប្រយ័ត្នកុំឲ្យរវល់ជ្រុលណាអត់ទេអញ្ចឹងបានលោកគ្រូត្រូវដកពេលឃ្លាដកឃ្លាខ្លួនឯងខ្លះឲ្យមានពេលនៅម្នាក់ឯងបាទបើនៅ office ងាកគ្នាលោកគ្រូមកសួរនេះងាកសួរនេះងាកសួរនោះអញ្ចឹងវាត្រូវការសម្រាប់ចិត្តច្រើនណាអញ្ចឹងពេលខ្លះគឺត្រូវដកឃ្លាទៅឲ្យឆ្ងាយទៅបិទទូរស័ព្ទចោលទៅបាទអាហ្នឹងប៉ិនយើងស្គាល់ខ្លួនឯងច្បាស់ជាងមុនបាទហើយតើទាំងអស់នេះស្គាល់ខ្លួនឯងច្បាស់ប៉ិនយើងដឹងថាតើជំនាញអីដែលយើងគួរចាប់ហើយដែលយើងគួរកសាងគេបាទអញ្ចឹងលោកគ្រូគិតថាប៉ុណ្្នឹងលោកគ្រូចូលឆ្លើយសំណួរដែលលោកគ្រូបានសួរទាំងអស់គ្នាហ្នឹងធ្វើយ៉ាងម៉េចឲ្យខួរក្បាលរីកណាធ្វើយ៉ាងម៉េចឲ្យខួរក្បាលយើងរីកបាទលោកគ្រូមានអូខេបងគ្នានាំគ្នាចង់កត់កត់ទេបាទហើយក៏ចង់បើកស្ដាប់ម្ដងទៀតបាទចាំបើកស្ដាប់ទៅលោកគ្រូនឹងមាននៅលើ Facebook នេះហើយក៏នៅលើ YouTube របស់សំកសលដែរបាទតោះនេះចាំចូលមើលម្ដងទៀតទៅណាហើយចូល subscribe អ្នកមួយផងបាទអញ្ចឹងវិធីទី1ដើម្បីឲ្យគូក្បាលយើងរីកនឹងបានន័យថាមានកំណត់ជំនាញក្បួនកូកាឲ្យតិន្ន័យបាទ4 5ហ្នឹងនៅក្នុងគូក្បាលយើងឲ្យច្រើនណាទី1ជំរើសមានតែមួយជំរើសដែលល្អជាងគេហ្នឹងគឺអានសៀវភៅបាទហើយសៀវភៅហ្នឹងមិនមែនតែសៀវភៅ business Cambodia ណាបាទគឺសៀវភៅច្រើនណាបាទប៉ុន្តែតោះនេះត្រូវចេះរើសយកមកអានឲ្យវាចំជាមួយនឹងគោលដៅយើងណាត្រូវតែហ៊ានអានឲ្យចំមួយគោលដៅយើងហងាយលោកគ្រូអានគឺលោកគ្រូរើសបាទតោះនេះត្រូវចេះរើសសភៅអញ្ចឹងណាមិនមែនចេះតែទិញទេអត់ទេមិនមែនចេះតែទិញយកតែអានទេអត់ទេតោះនេះត្រូវតែចេះរើសសភៅអញ្ចឹងដោយគោលដៅ2020នេះលោកគ្រូចាប់ដើមអានសភៅទី1ហើយចិត្តចប់ហើយបាទនៅដើមខែនេះមួយខែទៅអាន3ក្បាលហើយលោកគ្រូអានសភៅ franchise ចិត្តចប់ហើយសភៅផ្សេងទៀតកំពុងតែអានខ្លះៗដែរហើយអានហ្នឹងគឺដើម្បីបំពេញនៅអ្វីដែលយើងនៅខ្វះខាតឃើញអត់អញ្ចឹងគំនិតយើងចង់បានគំនិតអីជំនាញចង់បានជំនាញអីក្បួនរស់ស៊ីចង់បានក្បួនបែបណាគោលការណ៍បែបណាតិន្នន័យអីខ្លះដែលយើងត្រូវការអញ្ចឹងលោកគ្រូអាន website ច្រើនសប្ដាហ៍នេះបាទអញ្ចឹងលោកគ្រូអាន website ដើម្បីអានយកព័ត៌មានតិន្នន័យឲ្យបានច្រើនគេលោកគ្រូអានច្រើនពី website សប្ដាហ៍នេះបាទសភៅគឺយប់ឡើងគឺលោកគ្រូអានបាទអញ្ចឹងតើអ្នកនេះគួរតែមានពេលអានអញ្ចឹងជាទូទៅលោកគ្រូមានពាក្យមក clear គឺថ្ងៃអានព័ត៌មានយប់គឺអានសភៅបាទអានេះគឺជាអ្វីដែលលោកគ្រូអានឃើញទេហើយអានយូរយូរទៅធ្វើឲ្យមួយឆ្នាំយើងខួរក្បាលយើងវារីកជាងមុនបាទហើយលោកគ្រូអានហើយលោកគ្រូទៅសេឥឡូវនេះលោកគ្រូចាប់ដើមទៅសេផុសនៅលើ BC Cambodia អត្ថបទណាតោះនេះចូលអានទៅបាទអត្ថបទដែលលោកគ្រូអានហើយលោកគ្រូទៅសេចេញជាសភៅដែលលោកគ្រូអានហើយ website ដែលលោកគ្រូអានហើយលោកគ្រូសេចេញជាអត្ថបទអេអញ្ចឹងលោកគ្រូអានពី 7-Eleven បាទ Yahoo franchise ហ្នឹងលោកគ្រូអានហើយលោកគ្រូសេចេញអត្ថបទតោះនេះអានតាមទៅតោះនេះនឹងដឹងព័ត៌មានជាច្រើនដែលយើងអាចយកធ្វើជាគំរូសម្រាប់អាជីវកម្មយើងហើយអត់
បាទតោះនេះត្រូវចំណាយពេលអញ្ចឹងប៉ិនខួរក្បាលយើងរីកណាទី2គឺមើលទី1គឺអានទី2គឺមើលបាទមើលតោះនេះត្រូវតែមានចេះមើលកម្មវិធីឯកទេសអឺកម្មវិធីជំនាញជំនាញណាបាទអឺស្ដាយនៅស្រុកខ្មែរយើងអត់សូវមានកម្មវិធីនឹងច្រើនទេបាទច្រើនទេអញ្ចឹងបានអឺលោកគ្រូចំណាយពេលរៀងរាល់ថ្ងៃសៅរ៍តោះនេះឃើញណាបាទគឺលោកគ្រូធ្វើកម្មវិធីមួយដែលគេហៅថាក្តីសម័យខ្ញុំហើយរាល់អាទិត្យគឺអញ្ជើញវាគ្មិនចូលរួមបាទដើម្បីផ្ដល់ចំណេះដឹងបន្ថែមដល់អ្នកគ្នាអឺតកតងរឿងការហូស៊ីហើយក្រៅពីហ្នឹងនៅបរទេសមានកម្មវិធីមួយចំនួនដែលអ្នកគ្នាគួរតែនាំគ្នាមើលណាដូចជាកម្មវិធី Shark Tank បាទកម្មវិធីហ្នឹងគឺកម្មវិធីទូទាស់បាទគេធ្វើការប្រកួតប្រជែងអឺគំនិតរូស៊ីបាទដែលមានអ្នកវិនិយោគដែលជាមហាសេដ្ឋីហ្នឹង5 6អ្នកអញ្ចឹងគេតតាំងជាមួយនឹងអ្នកដែលគាត់ចេញរស៊ីបាទហើយគេវិនិយោគផ្ទាល់តែម្ដងបាទកម្មវិធីហ្នឹងល្អតោះនេះអាចចូលមើលទៅបាទឃើញទេអានោះវាធ្វើឲ្យគំនិតយើងវាកើនឃើញទេបាទហើយ YouTube បាទទាំងអស់គ្នា YouTube ទាំងអស់គ្នាចង់មើលពីអីឃើញនឹងតោះនេះវាយពាក franchise ចេញមកឲ្យ franchise ច្រើនណាបាទហើយថាអត់ស្អីមានជាខ្មែរមានជាបរទេសច្រើនយល់ទេចឹងអ្នកដែលចេះអង់គ្លេសចេះភាសាបរទេសច្រើនគឺអាចមើលហើយមើលទៅគឺវាជំនាញយើងវានឹងកើនណាបើទាំងអស់គ្នាកំពុងលក់នំប៉័ងចូល YouTube គឺមើលអាជំនាញនំប៉័ងនៅលើ YouTube គឺច្រើនមែនទែនបាទជំនាញយូរច្រើនមែនទែនបើទាំងអស់គ្នាមានពេលរៀនណារៀនតែពី YouTube បាទសឹងមិនបាច់ទៅសាលាក៏បានបាទមានគេរៀនពី YouTube ហើយគេបង្កើតចំណូលច្រើនមែនទែនចេញពីនឹងបាទទី3បាទទី3គឺរៀនជំនាញខ្លីបាទជំនាញខ្លីទាំងអស់គ្នាទៅសាលាបាទហើយដោយលោកគ្រូបរៀនវគ្គខ្លីរាល់ខែអញ្ចឹងគឺជាអ្វីដែលទាំងអស់គ្នាត្រូវចំណាយពេលឃើញអត់បាទហើយអញ្ចឹងត្រូវរៀនជំនាញខ្លីខ្លះទៅហើយក៏បើមានពេលរៀនជំនាញវែងជំនាញវែងគឺអាចបញ្ញាបត្រអាច Master អីអញ្ចឹងទៅតាមតម្រូវការនៃជំនាញដែលយើងចង់កសាងបាទរៀននៅសាលាទេបាទអញ្ចឹងតោះត្រូវអានតោះនេះត្រូវមើលតោះនេះទៅរៀនបាទរៀនជំនាញខ្លីឬក៏វែងពីសាលាឃើញទេបាទតោះអស់ហ្នឹងវានឹងធ្វើឲ្យការយើងរីកបាទហើយតោះនេះរៀនហើយតោះនេះយកទៅអនុវត្តបានអាជំនាញហ្នឹងវាកាន់តែដោះដាលហ៎កំណត់កាន់តែដោះដាលក្បួនកាន់តែរឹងមាំគោលការណ៍កាន់តែខ្លាំងបាទគោលការណ៍រូស៊ីដែលយើងអត់យកទៅសាកទេជាគោលការណ៍ដែលអត់ដឹងថាល្អឬក៏មិនល្អទេបាទដូចគោលការណ៍លោកគ្រូសរសេរឲ្យអញ្ចឹងគោលការណ៍21ហ្នឹងបើតោះនេះអត់យកទៅអនុវត្តទេគោលការណ៍ហ្នឹងគឺអត់ប្រយោជន៍ទេមែនទេហើយតើយើងអត់អនុវត្តទេគឺគូក្បាលយើងវានៅដែរវាគ្រាន់តែបានគំនិតច្រើននៅក្នុងហ្នឹងប៉ុន្តែវាអត់មានសកម្មភាពចេញបានន័យថាគឺគូក្បាលយើងអត់ទាន់រីកដល់កម្រិតទេតើណាបាទអញ្ចឹងលោកគូគាត់ថាអឺតោះនេះយល់ហើយមែនទេបាទហើយដើមឆ្នាំផងនឹងនាំគ្នាសម្រុកបាទសម្រុកណាសម្រុករូស៊ីគឺសម្រុករៀនសូត្រត្រូវចាំបាទអាញុំនៃលោកគ្រូប្រហែលជាខុសពីអ្នកផ្សេងបាទការរូស៊ីណាតោះគ្នាសួរថាការរូស៊ីគឺជាស្អីការរូស៊ីជាការរៀនសូត្របាទអញ្ចឹងរៀនឲ្យច្រើនដើម្បីខួរក្បាលយើងវារីកហើយតើខួរក្បាលរីកហើយ 100% គឺអាជីវកម្មនឹងរីកតាមក្រោយបាទតោះគ្នាទៅមើលទៅបើសិនបើតោះគ្នាគូក្បាលរីកហើយរីកនឹងរីកដោយលោកគ្រូប្រាប់មិញអញ្ចឹង
រីកគំនិតរីកជំនាញរីកក្បួនរីកគោលការណ៍រីកតនន័យបាទតោះនេះរីក4 5ហ្នឹងណាតោះនេះរីកហើយរីកខ្លាំងទៀតណាបាទហើយអាជីវកម្មយើងអត់រីកខ្លាំងណាបាទអាច message មកលោកគ្រូបានបាទលោកគ្រូចុះទៅជួយផ្ទាល់បាទអញ្ចឹងបាទហើយខ្លួនឯងផ្ទាល់លោកគ្រូមើលឃើញខ្លួនឯងផ្ទាល់គឺអាជីវកម្មចាប់ដើមប្រសើរឡើងគឺនៅពេលដែលខួរក្បាលយើងចាប់ដើមរីកចម្រើនឃើញអត់អញ្ចឹងលោកគ្រូសង្ឃឹមថាលោកគ្រូពយល់ប៉ុណ្ណឹងបាទអាចជាគំនិតសម្រាប់ទៅទាំងអស់គ្នាណាបាទធ្វើយ៉ាងម៉េចកុំឲ្យខ្លួនខួរក្បាលខ្លួនឯងនៅខ្សោយណាបាទហើយបងប្អូនដែលកំពុងនៅធ្វើការនៅជប៉ុននៅកូរ៉េនៅថៃបងប្អូនទាំងអស់គ្នាដែលកំពុងធ្វើការនៅហ្នឹងគឺមានឱកាសមួយកសាងជំនាញនៅទីនោះបាទដោយសារប្រទេសគាត់ជឿនលឿនជាងយើងអញ្ចឹងជំនាញដែលទាំងអស់គ្នាកំពុងធ្វើការនៅទីនោះអាចយកមកស្រុកខ្មែរវិញគឺមានតម្លៃបំផុតបាទហើយបើទាំងអស់គ្នាអត់ទាន់ចេះកឹះតម្លៃហ្នឹងទេតាក់តងមកលោកគ្រូមកលោកគ្រូជួយកឹះឲ្យណានាំគ្នា message មកលោកគ្រូមកបាទអ្នកដែលមានជំនាញពិសេសពិសេសណាបាទជំនាញបច្ចេកទេសបាទជំនាញបច្ចេកទេសជួនកាលនៅស្រុកខ្មែរយើងអត់មានទេណាបាទអញ្ចឹងយើងយកជំនាញហ្នឹងយកមកស្រុកខ្មែរយើងគឺល្អមែនទែនបាទឱកាសល្អមែនទែនសម្រាប់បងប្អូនដែលកំពុងធ្វើការនៅស្រុកគេបាទរៀនធ្វើការបណ្ដើរកុំធ្វើការដើម្បីតែប្រាក់ខែធ្វើការដើម្បីបន្តខ្លួនឯងបន្តខួរក្បាលឲ្យរីកណាទៅរស់នៅស្រុកគេគឺដើម្បីបន្តខួរក្បាលឲ្យរីកហើយត្រឡប់មកស្រុកខ្មែរវិញបាទខ្ញុំផ្ញើខ្លួននៅស្រុកគេរហូតណាបាទលោកសូមផ្ញើសារមួយទៅបងប្អូនដែលកំពុងរស់នៅស្រុកគេណាបាទកុំផ្ញើខ្លួននៅស្រុកគេយូរពេកបាទព្រោះនេះទៅតែចេះយកជំនាញចេះយកអ្វីដែលយើងបានរៀនចម្រើននៅស្រុកគេយកមកស្រុកខ្មែរយើងវិញបាទឱកាសគឺច្រើនណាស់ហើយបងប្អូនទាំងអស់គ្នាមើលអត់ឃើញឱកាសទេមិនសេចមកខ្ញុំមកបាទខ្ញុំនឹងជួយឆ្កឹះបញ្ហាឱកាសជូនណាបាទអញ្ចឹងសង្ឃឹមថាទាំងអស់គ្នាបាទនឹងជោគជ័យទាំងអស់គ្នាបាទនៅក្នុងឆ្នាំ2020នេះបាទអរគុណហើយចង់ចាំជួបគ្នាឱកាសក្រោយទៀតណាបាទអរគុណ